ពិតជាមហាសំណាងមែនព្រះសង្ឃថៃមួយអង្គត្រូវឆ្នោត $520,000ធ្វើរឿងនេះផ្អើលពេញមួយស្រុកព្រះគ្រូផានុមព្រីចកុនដែលមានតួនាទីជាលេខារបស់ព្រះគ្រូចារិកាវត្តប្រថាត់ប្រណមវរាមហាវិហានក្នុងខេត្តនครផានុមប្រទេសថៃបានឈ្នះឆ្នោតរង្វាន់ធំចំនួន $520,000ព្រះគ្រូអង្គនេះមានដីកាប្រាប់អ្នកព័ត៌មានថាដំបូងឡើយលោកគ្រូបានទៅអង្គុយសមាធិបានស្រន់ដល់រូបសំណាក់ថៅវេសវណ្ណលោកក៏បានឃើញលេខសំណាងមួយគឺលេខ605លោកក៏បានកត់លេខនោះទុកនៅក្នុងចិត្តរបស់លោកដើម្បីធ្វើការទិញឆ្នោតព្រោះលោកគិតថាវានឹងនាំសំណាងដល់ព្រះអង្គផងដែរជាដំបូងព្រះអង្គបាននិមន្តទៅកាន់សាលាឆាន់នៅពេលថ្ងៃត្រង់បន្ទាប់មកព្រះអង្គក៏និមន្តធ្វើដំណើរទៅទិញឆ្នោតក៏ប៉ុន្តែអ្នកលក់ឆ្នោត2-3នាក់មិនបានលក់ឲ្យព្រះអង្គនោះឡើយព្រោះព្រះអង្គទិញតែ3សន្លឹកដោយឆ្នោតនោះជាទូទៅទាល់តែទិញ10សន្លឹកបានគេលក់ឲ្យព្រះអង្គក៏បាននិមន្តទៅទិញឆ្នោតនៅកន្លែងផ្សេងដោយគិតថាបើញោមឯងមិនលក់ឲ្យអាត្មាទៅទិញកន្លែងផ្សេងទៀតក៏បានដែរពេលនោះមានអ្នកលក់ឆ្នោតម្នាក់បានអង្វរឲ្យព្រះអង្គទិញថាព្រះអង្គជួយទិញឆ្នោតខ្ញុំកណាផងព្រោះឥឡូវខ្ញុំកណាកំពុងតែមានវិបត្តិសេដ្ឋកិច្ចលុយកាក់រឹកមិនសូវបានដោយសារតែជំងឺរាតត្បាតប៉ះពាល់ដល់ប្រាក់ចំណូលរបស់ខ្លួនជាងនេះទៅទៀតបើតាមសារព័ត៌មានក្នុងស្រុករបស់ថៃបានរាយការណ៍ថាទូបីជាលេខចុងក្រោយមិនមែនលេខ605ក៏ពិតមែនប៉ុន្តែវាជាលេខ905ទាំងអស់ដែលមាននៅក្នុងឆ្នោតទាំង3សន្លឹកនោះនៅពេលដែលការចាប់ឆ្នោតបានធ្វើឡើងគេបានរកឃើញថាលោកឈ្នះ6លានបាតឬប្រមាណ170,000 ដុល្លារក្នុងមួយសន្លឹកហើយបើសរុបទាំង3សន្លឹកនេះព្រះអង្គឈ្នះរហូតដល់ទៅ18លានបាតស្មើនឹង520,000 ដុល្លារក្រោយពីឈ្នះឆ្នោតព្រះអង្គមិនបានទុកជាទ្រព្យសម្បត្តិផ្ទាល់ខ្លួននោះឡើយដោយធ្វើការប្រគល់លុយនេះសម្រាប់កសាងវត្តមានដូចជាការកសាងព្រះវិហារជាដើមជានេះទៅទៀតព្រះអង្គបានធ្វើការប្រគល់ថវិកាចំនួន110,000 ដុល្លារទៅកាន់ព្រះគ្រូចារិកានិងបានធ្វើការប្រគិនព្រះសង្ឃក្នុងវត្តក៏ដូចជាអញ្ជើញអ្នកស្រុកក្មេងចាស់ប្រុសស្រីមកកាន់វត្តនោះហើយក៏បានប្រគិនបច្ច័យ500បាតស្មើនឹង14,000 ដុល្លារដល់ព្រះសង្ឃក៏ដូចជាអ្នកស្រុកនិងកម្មករនៅក្នុងព្រះវិហារនោះផងដែររយៈពេល2ថ្ងៃព្រះអង្គគង់នៅមុខរូបសំណាក់ថៅវេសវណ្ណដោយបានធ្វើការប្រគិនប្រាក់ដល់ប្រជាជនក្នុងតំបន់នោះដែលបានឈើជាជួរប្រវែង1គីឡូហើយដោយសារតែកម្ដៅខ្លាំងទើបធ្វើឲ្យអ្នកដែលបានមកទទួលប្រាក់ខ្លះដួលសន្លប់ផងដែរបាទចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា